តើលោកអ្នកនឹងទទួលបានអ្វីនៅពេលបណ្ដាញទូរគមនាគមន៍ដ៏ធំចំនួន2រួមបញ្ចូលគ្នាតែមួយ?លោកអ្នកនឹងទទួលបាននូវអ្វីដែលល្អឥតខ្ចោះ?ព្រោះឥឡូវនេះយើងរួមគ្នាជាបណ្ដាញទូរគមនាគមន៍ដ៏ធំអស្ចារ្យនិងសេវាកាន់តែប្រសើរ។ Smart និយាយ Hello ដើម្បីជីវិតដ៏ឆ្លាតវៃ។បងប្រមឈឺចាប់មិនព្រមឈប់ស្រឡាញ់ទូអូនចាក់ចេញក៏បងនៅតែរងចាំមកហូរទឹកភ្នែងក្រុមហ៊ុនរបស់លោកត្រូវបានអនុញ្ញាតក៏ប៉ុន្តែបើលោកយល់ព្រមតាមសំណើរបស់ខ្ញុំក្រុមហ៊ុនរបស់លោកនឹងគ្មានបញ្ហាមកព្រមតទួលយកពីងបែទុំបីដឹងថាស្អែកនេះគ្មានអូននៅក្នុងបេះដូងមិនអាចបំភ្លេចស្មុនបងជឿចាប់អូនមិនខ្វល់ហូរទឹកភ្នែងទាំងដឹងខ្លួនច្បាស់មិនអាចផ្លាស់ចិត្តមករបងទេទុំពេលនេះអូនខ្លាចជាសង្សារគេសុំនឹកមីងមេម្នាក់ឯងបងមិនចោទថាអូនក្បត់ទោះអូនទេមិនត្រឡប់តែបងមិនបាញ់ចំអារម្មណ៍ដែលមកស្រឡាញ់អូនអូនអាចឈុំស្រឡាញ់បងតែសូមចងចាំទុំផងថាជីវាជាបេះដូងបងចេញក៏បងនៅតែរងចាំស្មោះហូរទឹកភ្នែងអត់ជាប់ពីស្រឡាញ់ចាំថ្ងៃអូនមើលវិញទោះដឹងថាគ្មានថ្ងៃនោះសម្រាប់បងបងព្រមជាចាប់មិនព្រមឈប់ស្រឡាញ់ទុំសាប់ទៅម្នាក់បងព្រមទទួលទាំងអស់ពីប៉ុន្មានម៉ាត់តែចង់ផ្ដាំប្រាប់អូនបើនៅមានជីវិតចិនធ្លាប់ស្មងនៅតែមានអូដែរបងមិនចោទថាអូនក្បត់ទោះអូនទេតែបងមិនបាញ់ចំអារម្មណ៍ដែលមកស្រឡាញ់អូនអូនអាចឈុំស្រឡាញ់បងតែសូមចងចាំទុំផងថាជីវាជាបេះដូងបងបងព្រមជឿចាំមិនព្រមឈប់ស្រឡាញ់ទោះអូនចាក់ចេញក៏បងនៅតែរងចាំស្មោះហូរទឹកភ្នែងអត់ជាប់ពីស្រឡាញ់ចាំថ្ងៃអូនមើលវិញទោះដឹងថាប៉ុន្មានម៉ាត់តែចង់ផ្ដាំប្រាប់អូនបើនៅមានជីវិតព្រោះចិនធ្លាប់ស្មងនៅតែមានអូដែរបងព្រមជឿចាំមិនព្រមឈប់ស្រឡាញ់ទោះអូនចាក់ចេញក៏បងនៅតែរងចាំស្ម
mà hô tức lên ọp cho tiếng sao lạnh chẳng thể ngày ôn vơ vênh tu đừng tha miết thì ngày nó sầm rắm mà prom chi chập mình prom chốc sờ lạnh tung sắc tô mình bom prom tốt tu tiếng ông bị bốn mán mặt đai trong và đầm rắp ôn ba nơi miên chi vẫn chân thuốc sớm mong nơi tai miền đỏ đen. ដល់គ្រួសារនិងអ្នកដទៃកុំបើកបរហួសល្បឿនកំណត់